ច្រើនបងប្អូនបាទជួយបុកសែបន្តបាទសែបន្ថែមសម្រាប់ត្រៀមលើចាប់ពីដំដំទៅអើយយកចូលថ្នាក់បាទសេឲ្យរាតកែគូញោទៅស្ដាប់លប់តែម្ដងទីកាប៊ីក្បាលហើយទីទីឯងក៏ដែរទីកាប៊ីក្បាលហើយនេះបាទឆ្វេងមកបាទលើមកពីទីទីបាទមិញលើដំយកបាទបាទទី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 អត់ឆ្លងទេបាទពីទីទីឥឡូវបន្ទូញាស់ហើយបាទឡើងមួយគ្រាប់បាទនេះក៏ផ្នែកណាបាទបាទនេះបងប្អូនបាទស្គាល់ឈ្មោះហើយឥឡូវនេះបន្ទូ10ទេបាទលើមកទៀតហើយចូលថ្នាក់បាទដំប៉ាសេឲ្យទីអូយបោកបាក់បោកអើយកូននេះបោកបាក់បោកអើយអាក្រក់មើលណាបងអធិស្ឋានជំនួសកលាករផងខ្ញុំក៏ចេះបោកដែរខ្ញុំបោកបាទแฟนๆបាល់បោកទីនេះគឺបាច់បន្តិចបោកទៅបាច់មកបោកទៅបោកមកទេប៉ុន្តែដំគាត់វាយខ្ញុំចាញ់ពីដំចាញ់ទៅខាងក្រៅបាទប៉ាសេអស់ចឹងបានល្អមើលហ្នឹងហើយបងឃីមម៉ៃកាប៉ាសេស្អាតបងសុខៀងបាទលើបន្តចូលថ្នាក់ដំប៉ាសេឲ្យទីបោកប៉ះបោកហើយប៉ុន្តែទីក៏បោកលើបាំងតែម្ដងបាទពូរ៉េអេដមីនលេងនៅណាអូពូរ៉េអ្នកកំពុងសោមកទៀតហើយបាទលេងនៅតារាងបាទទៀតបាទខេត្តកំពង់ចាមនៅក្រុងកំពង់ចាមដែរបងនៅខាងថ្មគុលកំពង់ចាមចេញពីស្មាត់ដំទៅហើយនៅសេវាទៅបាទលើបន្តបាទចេញពីដំទៅដំឲ្យយុយតកែគោយកបានល្អឲ្យទេវីអូយ៉ាអាយ៉ាល្អលេងល្អមើលគូនេះបាទឈប់មើលហើយលេងយ៉ាងអោអត់អីទេបងប្រុសដេញមួយឲ្យយ៉ាងល្អទីទីអោការបន្ទុកបាទសេឲ្យដេវីតអត់ទេរាតកែគោភាយកបានទៀតបាទសេឲ្យតកែគោនេះក៏វាយដែរមិនចេះតបកទេបាទវាយធួនធួនពីទូន0បាទសវត្តត្រៀមបាទចេញពីស្មាត់រាថាកែគោមកទៀតហើយយកចូលធ្លាក់លឿនតែម្ដងបាទឧត្តមឧត្តមបានត្រឹមតែឈរមើលស្មានតែបាល់ចេញបាទស្មានតែបាល់ចេញបាននេះឥឡូវក៏ផ្ទុះឡើង3 3 0ត្រៀមលើបន្តមកមួយទៀតចូលថ្នាក់ឧត្តមផ្លុំពួរបាទរត់មកប៉ាសេហើយឧត្តមយូជាប់បាំងណែនប៉ែតែម្ដងមកគេចាប់បាំងធំណាបើឧត្តមហ៊ានមែនទែនណាតឲ្យក្រុមតកែគូបាទ3ទល់នឹង4ផងដែរឥឡូវបន្ទុកឡើង4 4ទល់នឹង0បាទយើងតាមដានទស្សនាបន្តទៀតសេវាស្ទើបអប់មកទៀតអស់យកចំជើងកាមេរ៉ាអេដមីនតែម្ដងដំណែបាត់ត្រជាស៊ីក៏សូមអធិស្ឋានមិញបាល់ត្រូវជើងកាមេរ៉ាណាបាទលេងធ្វើចារឹកណាស់
ស្មាត់ដំអូតលេងបោកចឹងអាក្រក់មើលណាស់ហ្នឹងពូរ៉េនលើបន្តចេប៊ីដំចូលកញ្ញាបារាតកែគូឲ្យរ៉ាបោកក្លឹបតែម្ដងបាស៊ីមកគ្រប់ទៀតហើយបន្ទុកឡើងដាច់ហើយ15តោះបងច័ន្ទបូតាក់ស៊ីខ្មែរថៃមែនហ្នឹងបងបានហ្នឹងហើយបាត់ត្រូវបងប្រុសបាទបែតមីនគូសៀររួចហើយអរគុណអរគុណពូរ៉េនបាទបើសិនមានគូកំពុងសមមានតលេងចាំយើងជួបគ្នាម្ដង4 0 0ដូ5ហើយបង5 5ហើយបង5បាទលើបន្តបាទចេះពីឧត្តម5 0 0ទៅឲ្យធ្ងន់ចេញទៅខាងក្រៅតើបងរត់ OZS បាទស្មាត់ដំតឲ្យខុសមនុស្សហើយហ្នឹងហើយបងប្រុសចូលកញ្ញាំបាទសេឲ្យឧត្តមលើបាំងធ្ងន់ធ្ងន់មែនតើបាទខាង4លេងជាមួយខ្ញុំ3 4តែលេងអត់បោកអូដោយដោយសារគូនេះគេខ្លាចចាញ់គេស្វិតស្វាញយើងគេនិយាយគ្នាថាគេសន្យាគ្នាអាចលេងបោកបានបើលើពីឧត្តមឈូតកក់មួយយ៉ាប្លង់យកបានពីតកែគូលើឲ្យរាតកែគូយោយអត់ឆ្លងទេមកគ្របនេះបាទឆ្លងទេមកគ្របនេះតែ1ទៅនឹង5ត្រៀមចេញពីដំទៅរៀបចូលថ្នាក់បាទសេឲ្យដេវីតដេវីតកវីកបងយកបានពីដំអាយ៉ាអាយ៉ាលេងចឹងឲ្យដំដំមិនបាច់ស្អីទេមួយទៀតមួយទៀតមួយទៀតបាទសេឲ្យដេវីតចូលថ្នាក់ទៀតលុយអាយ៉ាឡើងបន្ទុកឲ្យកាប់បន្ទុកពីដំបោកដូចគ្នាធ្ងន់ធ្ងន់ដូចគ្នាល្អមើលណាស់គូនេះវាយក៏វាយល្អលេងល្អមើលហើយគូនេះបាទបងគេវាយម៉ាន់ B បើគូនេះវាយតែ 2B ជាងទេណាណាតែគូនេះមកជួយខ្ញុំនេះបងណាចូលទៅណាបាទឥឡូវហើយអាយ៉ាដល់លឿនដែរប្រហែលនិយាយខ្ញុំដាក់មកដាក់កាចៅបាទអរគុណឆ្នាំបងណាបាទឆ្នាំបងអរគុណឆ្នាំបងជួយជិតទៅដល់ឆ្នាំម៉ូតូសេវាលើពីរ៉ាតែគូមកហើយខ្សែត្រង់ត្រាក់យកបានធម្មតាទេណាប៉ះទៅឲ្យឧត្តមបងអូននេះឧត្តមអូឡងឆ្លងអាយ៉ារុញទៅឲ្យពីរប៉ះទៅឲ្យស្មាត់រ៉ាស្មាត់រ៉ាទៀតទៅដៃមកលើបន្ទុកឡើង6ហើយបងប្អូនប្រិមិត្តយើងមិនអត់មានកន្លែងអក់ទឹកផឹកសូមអធិស្ឋានបានអត្ថបទបាយបាទមកបន្តមកចូលថ្នាក់ឧត្តមឆ្លងហើយអាយ៉ាជួយបានទៀតឲ្យដំបំអូជាប់បាំងណែនប៉ែអូយក្រុមរាតកែគោនោះអាយ៉ាធ្ងន់ធ្ងន់តែម្ដងឥឡូវ77យោចេញក្រៅបាទត្រូវជើងកាមេរ៉ាទៀតបាក់សេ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 តប
ហើយមួយទៅ7មកត្រៀមចាប់ពីដំដំឈូតកោមួយយកបានពីថៃកូប៉ាសេឲ្យដេវីតដេវីតចុចបានអាយ៉ាមួយទៀតដេវីតចុចបានមួយទៀតអាយ៉ាពីរគ្រាប់ចុចគ្នាហើយថៃកូម្ដងថៃកូរិនដល់ក្រោយតាបូរ៉េនបើឲ្យខមមិនបើបាច់កាលបើមកឡើយកំពុងតែប្រកែកគ្នាកំពុងតែចែកគ្នារឿងបលេបាទនេះបាទសម្រាប់ឲ្យមកដំបោកនឹងកុំប្រឡែងឲ្យបងតាមបោកពីក្រោមមកបោកពីលើបាននៅពីលើបោកក្រោមពីលើឲ្យអាដំហ្នឹងហើយបងប្រុសអាក្រក់ដូចគ្នាចាប់គ្នាដែរមកត្រៀមមកលើបន្តចាញ់ពីដំទៅពីដំបន្តតែ1ទៅ7ទៅពីដំតែសិលេបាត់ទៅហើយលើបន្តចេញពីរាតកាយគោចូលកញ្ញាម៉ាទីឲ្យឧត្តមបោកដែរឧត្តមខឹងឲ្យបោកដែរបងប្អូនគេលេងបោកណាបងប្អូនជាងបាទហ្វេនបាល់បោកសូមអធិស្ឋានជប់ឡាយគូលេងបោកទៅបងតែតែមានជីកាត់ហ្នឹងណាឲ្យចូលឆ្លៀតចូលឡាយចេញទៅខាងក្រៅតែលេងបោកគឺអញ្ចឹងបានហ្នឹងហើយបងប្រុសបងកងទូជួយសៀមមួយបងប្រុសកងថៃជួយសៀមមិនដែរក៏ម៉ាត់ឡើងទៅចូលកញ្ញាទី
បាទលេងសុតឡាយលេងបោកដែរខាងខ្ញុំគេឈប់លេងហើយហ្នឹងបងប្រុសបាទឥឡូវឈប់លេងប្រាប់ហើយនៅតែតិចតួចហើយដែលគេលេងហ្នឹងសារគេនិយាយគ្នាត្រូវទៅមុនហើយអត់មានជីកកាត់ខេតហ្នឹងក៏ឆ្លៀតចូលឡាយបាទក្ត្រៀមមកលើបន្តបាទចេញពីដំដំទៅមួយទៀតយកចូលកញ្ញាំប្រាតកែគូឲ្យដេវីតជាប់បាំងណែនអាយ៉ាមួយទៀតឲ្យកំទឹកដំដេញគៀងទៅគៀងមន់ហើយយ៉ាមួយទៀតជាប់បាំងណែនប៉េះអតកែតកែគូរត់លោតត្រូវឡង់តែម្ដងបាទគេកំពុងតែរិះគន់រឿងបោកបងបងហ្នឹងឯងបងប្រុសបាទបងថៃថៃត្រៀមលើបន្តសេវាមកឲ្យពីតកែគូចឹងទៅខាងក្រៅបាទត្រៀមលើបន្តបាទចាញ់ពីឧត្តមឧត្តមសាច់សចូលកញ្ញាំបាទសេឲ្យរាតកែគូបោកដូចគ្នាជាប់បាំងណាស់តែអូបាទទីទីបាទចាប់បាំងច្បាស់មែនទែនទោះបីបោកបាទប៉ះសេអស់ដល់ហើយរាហ្នឹងហើយបងរាចៃដិនឥឡូវបន្ទុកឡើងហើយណា3 7 3 7 7 7 បោកពីលើក៏ល្អមើលដែរតែនេះបោកពីក្រោមហើយបោកព្រមទាំងប៉ាសេបាទរវល់បាទរវល់ទៅវេមួយជុំទៀតហ្នឹងហើយបងថៃថៃអង្គលោតបាទលេងអន់ជាងគូមុនទៀតបាទហ្នឹងបងប្រុសបាទត្រៀមលើកចេញពីឧត្តមបាទ3ទៅ7បាទលើកហើយពីឧត្តមឧត្តមដូចចិត្តអាយ៉ាចាញ់ទៅខាងក្រៅបាទប៉ះសេអើយទីបោកដូចគ្នាបោកទាំង2ទាំង3អើយគូនេះបាទបោកប៉ះបោកអើយបាទគូនេះគេលេងបោកសុទ្ធតែម្ដងបាទក្រុមទាំងសងខាងលេងបោកចឹងហ្នឹងបងប្រុសបាទឧត្តមឯងទីខ្ញុំបោកទាំង2ញ៉ាក់ឯនេះបាទបោកប៉ះបោកអើយបាទថ្ងៃនេះអេតមីនឡាយចង់បោះគូបោកអើយទៅមួយទៀតបាទខូចសេវាបាទពីឧត្តមញ៉ាក់បាទសេវាក៏ចូលទៀតបាទបោកប៉ះបោកតែបាទ3 7ដូ3 7ទៅ7 7ដំចូលថ្នាក់បាត់កែគូជួយបានទេបាទស៊ីមិនក្រទៀតហើយបាទទុកឡើង4ដែរហើយបាទ4ទៅ7បាទយើងរីរីទស្សនាបន្តបាទស្វាត្រៀមចេញពីដំតំមួយទៀតធ្ងន់ទៀតយយមករោឡើង2គ្រាប់បាទល្អមែនតើបាទពីដំអាយ៉ាសរីល្អមែនតើបាទធ្ងន់ធ្ងន់បាទពីដំឥឡូវ5ដែរបាទ5ទៅនឹង7បាទបងកងទូចបាទឲ្យខមមិនលួចស្រឡាញ់មានបាបដែរទេបាទឈប់មើលហើយបាក់មើលណាស់អត់អីទេបងប្រុសដោយសារតែគូនេះគឺគេលេងໃຫយគ្នាមុនតើបងវ៉ាន់កំឡុងមកផ្ទុះហើយបាទអត់ទៅអត់ផ្ទុះទេដោយសារគូកលេងបោកហើយបងប្អូនយើងចាញ់ពីការមើលអស់ហើយអត់សូវគ្រប់ត្រឺណាបងប្អូនយើង
បាទអេដមីនក៏គ្រប់ត្រឿដែរប៉ុន្តែតែសោះជីកកាត់ខាត់នេះអាយ៉ាស៊ីមួយទៀតអើយអូមែនតែមកពីដំបាទទូឡាំ6បាត់ទៅហើយ6ទូនឹង7ហើយបន្តមកចេញពីដំដំធ្ងន់ទៀតហើយមករស៊ីប្រហែលគ្រាប់មករចង់ស៊ីប្រហែលគ្រាប់បាទលើកលើកអោយអាយ៉ាចូលវិញអាយ៉ាយកមួយទៀតអើយអាយ៉ាអូយបាទនេះក្បៃកបាំងពេញហ្នឹងអាយ៉ាឲ្យថៅខែគូថៅកែគូក្លឹបតែម្ដងណាក្លឹបតែម្ដងអត់បានបន្ទុកទេតាវ៉ាន់កំឡុងបាទសុស្ដីប្រឆាតហ៎បាទហ្នឹងហើយហើយអេដមីនបាត់ភ្នំវិញនៅណាបាទថ្ងៃនេះមានគូនៅភ្នំពេញលេងអត់6 7ទៅបាទត្រៀមចេញពីតកែគូអូយប្រឡែងអាយ៉ាទីទីបាទស្មានតែចេញបាទស្មានតែចេញឥឡូវក៏8បាទធ្វើកោដូលីង8ទៅ6 8ទៅ6ទៅទីសិនដូទីសិនបាទសួស្ដីអោពុឆាតមកចូលមកបងវ៉ាន់កំឡុងសួស្ដីប្រូឆាតលើពុឆាតចេញមកហើយបាទបាទចេញមកថាបាទសួស្ដីឥឡូវ8ធ្វើកោដូលីងហើយតោះបងប្អូនព្រៃមិត្តយើងមកជួយបកស្ទះបន្តបកស្ទះបន្ថែមបងអានឈ្មោះខ្ញុំមួយបាទហេបែកអូឈ្មោះយ៉ាងម៉ងឯបាទឈ្មោះបែកអាបែកតោះហេបែកអត់ជួយស្យាមួយណាបាទទៅបន្តចេញពីរ៉ាតកែគូហាហើយចេញទៅខាងក្រៅបាទបន្តត្រៀមចេញពីឧត្តមឧត្តមធ្ងន់អើយចេញទៅខាងក្រៅបាទលើចេញពីតកែគូហើហើចេញទៅខាងក្រៅដូចគ្នាបាទត្រៀមលើបន្តបាទចេញពីដំដំមកខ្សែត្រង់មកចូលថ្នាក់បាទដេវីតលើកឲ្យដេវីតណូអូមែនតើបាទត្រាវវាមកក្របនេះបាទស៊ីបាទទៅហើយដូចស្វាបន្តបាទ8ទៅនឹង6បាទ8 6ទៅ1ស្ទើបអប់ចូលទៅថ្នាក់អីយ៉ាជួយបានទីទីជាប់បាំងណែនប៉ះបាទរនាំងរនាំងខាងថកែគូនេះគឺធំមែនតើឥឡូវក៏បន្ទូអឡាំង9បាទ9ទៅនឹង6បាទត្រៀមត្រៀមមកលេខពីរាថកែគូចូលកញ្ញាំបាទទីទីប៉ាសេឲ្យទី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 ជាប់បាំងណែនប៉ែមួយគ្រាប់ទៀតបាទបាលីបាទបាំងធំមែនតើឥឡូវបន្ទូឡើង10បាទហើយបងមកសុស្ដីជួយសៀមមួយបាទឈ្មោះហេអាបែកអូឈ្មោះពីរោះមែនតើបាទស្មាត់ហេអត់មកឆានលីមកណាបាទ
បាទ11:06បាទត្រៀមលើកបន្តបច្ចេញពីរាថៅកែគូបាទអ្នកកំពុងចាំអត់ដល់ពេលបងប្អូនប្រិមិត្តយើងមក10ទេបាទ10ទេទៅមួយទៀតចេញពីរាថៅកែគូស៊ីណែបាទស៊ីបោះគេឥឡូវបាទឡើងថា11ប៉ិតប្រកបបាទ11ទៅនឹង6តោះបងទាសឡូបងទាសឡូណាបាទលេងបោកអាក្រក់មើលណាណាបងប្រុសបាទអាក្រក់មើលមែនទែនអញ្ចឹងបាទអេតមីនសូវមានបាយូបាទថ្ងៃនេះហើយអេតមីនជីកកាត់ខេតហ្នឹងក៏ជ្រៀតចូលឡាយតែម្ដងតើបងណិតបន្ទាយចក្រីបាទអរគុណបងប្រុសឲ្យខមមិនបេះដូងហើយមួយទៀតឲ្យឧត្តមឧត្តមធ្ងន់ចេញទៅខាងក្រៅអូចេញអាយយបើទូឡើងកាន់តែឃ្លាតឆ្ងាយហើយ12ទៅនឹង6បាទសវ៉ាត្រៀមត្រៀមលើកបន្តស្មានអញ្ចឹងដើរលេងតឲ្យគេទៀតអូហ្នឹងហើយ12ទៅ6ហ្នឹងហើយបងចឹមវុទ្ធីជួយស្យាមួយបងប្រុសបាទបងនិតបន្ទាយចក្រីក៏ជួយស្យាដូចគ្នាបងធាសូឡូបាទជួយស្យាដែរបងប្រុសបាទលើកបន្តបាទក៏ត្រៀមបាទចេញទៅហើយបន្ទុយ12ទៅ6បាទត្រៀមលើកចេញពីថៅកែគូទៅមួយទៀតឈូតកក់មួយយកបានពីទីទីចង់យកមួយប៉ាសេមួយគេប៉ាសេយកឱកាសបន្ទុយឱកាសបន្ទុយបាទ13ត្រាថៅកែគូជាប់បាំងយកដកទៅថ្នាក់បានមួយទៀតឲ្យឧត្តមធ្វើបានទេជាប់បាំងមួយទៀតយកមួយទៀតមួយទៀតអាយ៉ាអាយ៉ាអាយ៉ាលេងក្បាច់គេអាយ៉ាទៅវិញទៀតអាយ៉ាបានប៉ះបានប៉ះអាយ៉ាមួយទៀតយោយអាយ៉ាអាយ៉ោអាយ៉ាមួយក្របនេះបាទក្បាច់អីខ្លះទេក្បាច់ខ្លះទេបាទមួយក្របនេះបាទមិនដឹងថាក្បាច់អីខ្លះទេមួយក្របនេះណាបាទ13ហើយបងប្អូនប្រិយមិត្តជាបាទ13ឥឡូវបន្ទុក13មានតែ13មានតែហើយឥឡូវ13សូមប្រជុំនេះសិនបាទសំអឿនសិនសួស្តីបងមកសួស្តីបងប្រុសបាទជួយស្យាមមួយ13សូមប្រជុំនេះសិនបងប្អូនណាប្រជុំនេះសិនរសាតែស៊ីអញ្ចឹងបាទលើកបន្តមកចេញពីរាថាកែគូបាទ13ទៅទៅហើយចូលចេញទៅខាងក្រៅពិបាកភ្នែកមើលណាស់ហ្នឹងហើយបងធាសូឡូឥឡូវបន្តមកចេញពីឧត្តម6:13ឧត្តមធ្ងន់ចូលកញ្ញាថកែគូបាទសេឲ្យដេវីតអូដេវីតទៀតទេប៉ុន្តែវាយល្អមែនទែនដូចស្វាបន្តបាទលើបន្តទៅធ្ងន់ធ្ងន់ចូលកញ្ញាទីទីបាទសេឲ្យទីទីទេបាទលាប់តែម្ដងមកលើបន្តមកវិធអាយយបាទខូចសេវាមកលើបន្តទៅមួយទៀតចូលចេញទៅខាងក្រៅបាទត្រៀមលើបន្តបាទចេញពីដំមកហើយត្រាវះចូលកញ្ញាំបាទសេអុយណែរាតកែគូល្អមែនតើ
បាទ13 6ដូរទៅមួយទៀតយ៉ាចូលអើយ៉ាស៊ីបាទហើយមួយក្របនេះគឺប៊ីពិតបលេហើយស្ទើបអប់ឃើញថាស៊ីតែម្ដងបាទទីយកសម្បាំបានទេឥឡូវបាទ14បាទសេតផ្ាញ់បាទកាសផ្ដាច់ក៏ជាលើកទី1មិនដែរត្រៀមទៅមួយទៀតចូលកញ្ញាបាទទីត្រែលហើយឧត្តមឧត្តមមកជាប់បាំងឆ្លងអត់ទេបាទឆ្លងមកវិញមកវិញទេបាទចូលថ្នាក់មិននៅទេបាទទីធួនធួនតាបូរីបាទលេងណាអេដមីនបាទលេងនៅតារាងបាទផ្ទះបាទថ្មគូលបាទខាត់កំពង់ចាំមកទៀតហើយចូលថ្នាក់អាយ៉ាជួយជួយជួយមកបានទៀតដកបានទៅមួយដល់ក្រោយយកបានឱកាសបន្ទុបាទបោកដៃ2តែម្ដងបាទបន្ទុឡើងហើយបាទ7 7ទៅ14បាទយើងរីរីទស្សនាបន្តអញ្ចឹងពីឧត្តមឧត្តមឈូតកោចាំងចាំងបាទប៉ាសេឲ្យឲ្យដេវីតដាច់បាំងមកក្របនេះធ្ងន់ធ្ងន់មែនតើអូមែនតើមកពីដេវីតបាទសាច់ស៊ីម៉ូតគេលេងយកលុយទេទេមេអើយមែនលេងឲ្យល្អមើលទេឡាយទៅមេកុំខ្វល់អាយ៉ាឆ្លងច្បាស់អកបន្ទុដាច់ដាច់ដាច់បាត់ទៅហើយជ័យជំនះបាទជ័យជំនះបានទៅខាងបាទរាតកែគូបាទសាច់ខ្មៅស្រអែមបាទទៅបន្ទុបាទ15ទៅនឹងបាទ7គ្រាប់